អាត្មាភាពនឹងលើកយកអំពីពាក្យថាខឹងស្អប់គេធ្វើអ្វីឃើញណានឹងពាក្យហ្នឹងគឺជាពាក្យមួយដែលយើងកប់បីសិក្សាទាំងអស់គ្នាជាពិសេសយើងចេះតែកើតទុកមិនសុខចិត្តឈឺក្បាលជាមួយគេហ្នឹងពេលដែលជាពិសេសយើងត្រូល Facebook ឃើញរឿងខ្លះគេផុសរឿងល្អខ្លះគេផុសរឿងមិនល្អខ្លះគេថាអញ្ចេះខ្លះគេថាអញ្ចោះអាហ្នឹងកើតរឿងខឹងស្អប់ជាមួយគេមកឡាយចឹងទៅហ្នឹងហើយដល់ពេលមួយទៀតរស់នៅជាមួយគេជុំវិញខ្លួនហ្នឹងការដែលរស់នៅហ្នឹងជួនកាលអ្នកដតីហ្នឹងគេធ្វើរឿងមួយជារឿងរបស់គេទេតែយើងទៅខឹងស្អប់ជាមួយគេទៅទៀតហើយដល់តែមែនតែនទៅចាប់ផ្ដើមតឡើងប្រស័យកជាមួយគេទៅចែកវែកញែករកខុសរត់ត្រូវរហូតដល់ឆ្លោះគ្នាអាហ្នឹងវាបានប្រយោជន៍អីវាបានត្រឹមតែឈឺក្បាលវិលមុខទៅទេប៉ុន្តែរឿងដែលសំខាន់សម្រាប់ជីវិតរបស់យើងយើងរៀនរស់នៅជាមួយនឹងការពិតរស់នៅជាមួយនឹងធម្មជាតិស្វែងយល់សិក្សាស្ដាប់ឲ្យបានច្រើនគុំចំណាយពេលទៅរឿងខឹងស្អប់គេណាបើប្រះលោកសំដែងថាការងារណាដែលយើងធ្វើហើយមិនធ្វើហើយណាដែលយើងត្រូវខ្វល់ខ្វាយចំពោះការងាររបស់យើងឃើញណាយើងអត់ត្រូវមានសិទ្ធអីត្រូវទៅមើលអ្នកនេះចុះអ្នកនោះអញ្ចេះគ្រប់បែបគ្រប់យ៉ាងទាំងអស់ទេនឹងហើយយើងចេះតែមើលគេចេះតែឃើញកំហុសរបស់គេហើយខឹងស្អប់ជាមួយគេឈឺក្បាលជាមួយគេមួយថ្ងៃអញ្ចឹងទៅវារកអាសេចក្តីសុខវារកអាចំណុចដែលមានប្រយោជន៍ឲ្យខ្លួនឯងវាអត់បានអញ្ចឹងទៅវាទៅជារឿងខាតប្រយោជន៍ខាតបង់នៅការរស់នៅរបស់យើងវាអត់បានសាងសេចក្តីល្អគិតតែខឹងគិតតែស្អប់បើម្ដាយក្មេកវិញនៅជាមួយកូនប្រសាទៅគិតតែរកចំណុចខុសរបស់កូនប្រសាហ្នឹងអាចំណុចល្អអត់ប្រឹងរកអត់ប្រឹងមើលគេទេហើយតែខឹងស្អប់តែជាមួយគេហ្នឹងអញ្ចឹងវាជារឿងខាតប្រយោជន៍ទៅវិញឈឺក្បាលតែខ្លួនឯងហ្នឹងអញ្ចឹងវាអត់បានប្រយោជន៍ទេហើយការខឹងនេះវាមិនមែនស្រួលចិត្តណាញាតិញោមហ្នឹងពេលណាដែលយើងខឹងម្ដងយើងឆ្លុះកញ្ចក់មើលតើមុខយើងនឹងខ្លាយទៅជាម៉េចមុខយើងគឺជាមុខយាក់បាទអ្នកខ្លះខឹងទៅមុខខ្មៅអ្នកខ្លះខឹងទៅចិញ្ចើមនឹងក៏ជ្រួញមុខក៏ក្រហមមើលទៅមិនស្អាតមិនល្អហើយវាអាខឹងហ្នឹងវាក្តៅក្រហាយមុំម៉ៅងុំនៅក្នុងចិត្តហ្នឹងវាមានអីទៅសោកអញ្ចឹងយើងបង្កើតខឹងស្អប់ជាមួយគេធ្វើអីអ្វីដែលសំខាន់យើងសិក្សាយើងដឹងថានៅនេះអញ្ចេះនៅនោះអញ្ចោះទៅគឺយើងអត់មានទៅប្រកាន់ខឹងស្អប់អីទេអ្វីដែលសំខាន់យើងប្រឹងធ្វើនៅសេចក្តីល្អឲ្យខ្លួនឯងកុំឲ្យខាតបង់កុំឲ្យបាត់បង់នៅសេចក្តីល្អដែលយើងមានអ្វីដែលយើងត្រូវធ្វើបានចម្រើននៅប្រយោជន៍ក៏បីធ្វើឲ្យបានច្រើនសម្រាប់ជីវិតយើងទៀតទៅកុំទៅដេកខឹងស្អប់ជាមួយគេនោះវាអត់បានប្រយោជន៍អីទេអញ្ចឹងស្មារតីគ្រាន់លើកយកមកប៉ុណ្ណឹងបាទសូមអនុមោទនាបានជាបទពិចារណាបាទ